បាទថ្ងៃនេះនៅហាងកញ្ចក់រៀង slow ដល់ចឹងទៅអត់មានអីធ្វើមានតែទាញជើងប្រពន្ធចាត់ការមួយទៅព្រោះថាគាត់ខាន់ធ្វើជើងជាង3ខែបាទតាំងពីឆ្លងតលេមកបងប្អូនអូយលោកមីសាលីឈឺឲ្យខំប្រឹងបញ្ចូលសលេងអីទៀតបាទចឹងទុកឲ្យខ្ញុំវាហាអ្នកប្រហើយបងប្អូនទាំងអស់គ្នាបាទបាទដោយលោកមីសាលីគាត់បើកក្បាលនិយាយចឹងបាទថ្ងៃនេះនៅកន្លែងធ្វើការយើងនៅហាងកញ្ចក់នឹងរៀង slow លក្ខណៈថាអត់សូវមានភ្ញៀវចឹងណាចឹងពីអ្នកប្តីប្រពន្ធគេនឹងគេធ្វើជើងឲ្យគ្នាទៅវិញទៅមកចឹងទៅបាទប្រពន្ធធ្វើឲ្យប្តីប្តីធ្វើឲ្យប្រពន្ធចឹងទៅព្រោះជើងយើងនឹងបើសិនជាយើងខានធ្វើយូរទុកចោលចេះតែកាត់តម្រឹមអត់មានឆ្កឹះអត់មានសម្អាតនឹងយូរយូរវាកើតតិចក្រាញ់ណាបងប្អូនពូននេះសក់តាជែកអញ្ចឹងយើងពាក់បាត់តាពាក់ក្លុបរហូតបាទអញ្ចឹងយើងវាមិនសូវមានពេលដកដង្ហើមជើងយើងនឹងវានៅក្នុងបើជើងក្លុបរហូតហើយយើងអត់សម្អាតទៅសួរបួរទេអាចបាទអាចដុសតាជែកក្រាញ់កើតតាជែកក្រាញ់ឈឺបាទបាក់ឆ្កឹះបាទអញ្ចឹងបន្ទាប់ពីលោកមេសាលីធ្វើឲ្យប្រពន្ធហើយប្រពន្ធធ្វើឲ្យលោកមេសាលីវិញម្ដងបាទហើយឃើញកញ្ចក់ជើងរៀងវិចវិចហ្នឹងមិនមែនកញ្ចក់ជើងពីកណ្ដាលទេបាទបងប្អូនកញ្ចក់ជើងហ្នឹងគឺអនុសាវរីយ៍គោជន់បាទទៅមើលគោដកគោឲ្យស៊ីស្មៅតាំងពីជំនាន់នៅក្មេងៗគោជន់បែកកញ្ចក់ជើងបាទអញ្ចឹងទៅជើងនឹងរៀងវាចកញ្ចក់បន្តិចហើយបាទអញ្ចឹងយើងត្រឡប់មកក្នុងប្រធានបទយើងវិញថ្ងៃនេះបាទខ្ញុំជឿថាបងប្អូនទាំងអស់គ្នាឃើញវីដេអូនេះប្រហែលជាលើកទី1ហើយបាទដែលបង្ហាញពីការងារនៅសហរដ្ឋអាមេរិករបស់ពួកខ្ញុំបាទបាទបាទក៏ពិតទៅការងារនេះគឺអត់លាក់បាំងអីទេគឺប្រាប់តង់ថងមកទៅគឺការងារពួកខ្ញុំធ្វើប្រចាំថ្ងៃទាំងឯងគឺធ្វើកញ្ចក់បាទអាចថាវាមិនល្អមើលទេបាទប៉ុន្តែយើងនិយាយទៅវារៀងល្អស៊ីដែរចង់និយាយអញ្ចឹងណាអាចផ្គត់ផ្គង់ជីវភាពអីប្រាក់ចំណូលអីមកសំរុំបាទអាចចាយវាយសម្រាប់គ្រួសារទាំងមូលក៏ដូចជាខ្លួនឯងផ្ទាល់អីមកធូរធារមិនជាបបាក់អីទេបាទសំខាន់មកដល់ស្រុកនេះអត់តែយើងមានចំណេះចំណាញច្បាស់លាស់បាទការងារអីក៏ប្រាក់ខែមិនចេះខ្វះដែរបាទតែគាត់ថាបងប្អូនខ្មែរយើងក៏មកដល់នេះក៏ភិកច្រើនចាប់ចំណាញធ្វើកញ្ចក់និងបើកហាងដូណាត់អញ្ចឹងណាព្រោះការងារពីមុខនេះវាងាយស្រួលក៏ដូចជាមានប្រាក់ចំណូលខ្ពស់បាទប្រាក់ខែសមរម្យបាទហើយក្រៅពីការងារហ្នឹងយើងនិយាយការងារផ្សេងក៏វាផ្ដល់ប្រាក់ចំណូលច្រើនដែរបងប្អូនព្រោះសម្បត្តិតែយើងបាទកាត់ស្មៅកាត់អីថែសួនថែអីហ្នឹងបាទប្រមូលសម្រាប់តាមផ្ទះហ្នឹងក៏ប្រាក់ខែបាទមួយម៉ោង $20-30 ដុល្លារដែរបងប្អូនអើយហើយបើអ្នកបើកឡានធំបើក truck ដឹកទំនិញបាទឆ្លងរត់ពីរត់មួយទៅរត់មួយនោះទៀតនោះគឺមិនបាច់និយាយទេបាទមួយឆ្នាំសល់រាប់ម៉ឺនដុល្លារបាទអញ្ចឹងមិនថាការងារអីក៏ដោយយើងមិនអាចមើលងាយបានទេបងប្អូនអត់តែយើងចេះមានចំណេះចំណាញច្បាស់លាស់គឺប្រាក់ខែប្រាក់ចំណូលធ្លាក់មកចូលឯងតែម្ដងបាទបាទអញ្ចឹងត្រឡប់មកវិញទីថាឃើញធ្វើកញ្ចក់ធ្វើអីហ្នឹងទីថាអត់ជប់ច្រៀងជប់អីគឺអត់ទេបាទនៅច្រៀងធម្មតាបាទសារតិតអីបាទកម្មវិធីការកូនការក្មួយការមីងការបងអីបាទផារីអីឡើងផ្ទះកម្មវិធីសមាគមអីអាចអញ្ជើញទៅច្រៀងបានធម្មតាបាទនិយាយរួមទៅអត់តែនិយាយគ្នាថ្លៃគ្នាត្រូវបាទជីយន្តហោះទៅវឹងបាទអញ្ចឹងវីដេអូថ្ងៃនេះគឺអត់មានអីទេបាទមានតែប៉ុណ្្នឹងបាទខ្លីៗត្រួសបាទងាយៗយល់បាទអត់ប្របាក់ស្មុកស្មាញអីច្រើនទេបាទអរគុណបាយបាយ